Hello ក៏ដូចជាសួស្តីទៅកាន់អ្នកទាំងអស់គ្នាដូចនៅគេបានឃើញនៅលើវីដេអូហើយថានេះហ្នឹងគឺខ្ញុំមិនចង់ចែករំលែកហ្គេមមួយដែលវាអាចរក Robux បានហើយយើងអាចយក Robux ហ្នឹងយកទិញខោអាវអីក៏បានដែរឲ្យតែយើងមានច្រើនឲ្យតែគ្រប់ Robux គេដាក់លក់អីចឹងទៅតោះអញ្ចឹងជាដំបូងគ្នាយើងគ្រាន់តែត្រូវការហ្គេមមួយដែលមានឈ្មោះថា Block War នេះយើងអត់មានជាមួយនឹងហ្គេមហ្នឹងទេអាចធ្វើការទៅ download នៅក្នុង Play Store ក៏បាននៅក្នុង App Store ក៏បានតែសម្រាប់ខ្ញុំគឺខ្ញុំបាន download ហើយហើយអញ្ចឹងនៅពេលដែលអ្នកគ្នា download ហើយអ្នកគ្នាគ្រាន់តែចុចចូលហ្គេមហ្នឹងមកពេលអ្នកគ្នាចូលមកដល់ហ្គេមហ្នឹងលើកដំបូងគឺវាចេញទម្រង់បែបនេះអញ្ចឹងជាដំបូងខ្ញុំចង់មកបញ្យល់អ្នកគ្នាបន្តិចថាហ្គេមហ្នឹងគឺជាហ្គេមមួយដែលយើងតម្រូវឲ្យរក Roblox ដោយសារអ្វីដោយសារតាអា Roblox ហ្នឹងគឺយើងយកទៅដូរទៅជា Robux ហើយមួយ Robux ហ្នឹងគឺយើងត្រូវឲ្យបាន100 Roblox ទើបយើងអាចដូរបានអឺអ្នកគ្នាប្រកាសជាឃើញអាក្តារហុកសញ្ញាសួរហ្នឹងហើយអញ្ចឹងយើងចុចលើហ្នឹងមកសម្រាប់កន្លែងនេះគឺគេឲ្យយើងហ្នឹង claim យក Roblox រយៈពេលមួយអាទិត្យអញ្ចឹង day 1យើង claim បាន10 Roblox ចំពោះកន្លែងនេះវិញគឺជាថាសដែលហ្គេមគេដាក់ឲ្យយើងហ្នឹងអឺលេងយក Roblox អីចឹងទៅហើយអ្នកគ្នាអាចបំពេញតាមថាហ្នឹងបានអឺដូចជាអាដំបូងគេនេះគេឲ្យយើងហ្នឹង edit ឈ្មោះយើងអញ្ចឹងអ្នកគ្នាចូលទៅ edit តាមគេដាក់ឲ្យហ្នឹងទៅយើងដូរឈ្មោះទៅជាឈ្មោះគេពិសេសវិញទៅគោ55អាហ្នឹងតាមគ្នាយើងដែរអញ្ចឹងនៅពេលដែលយើងបំពេញថាគេមួយហើយគឺគេឲ្យយើងនឹងចូលទៅ claim ហើយកន្លែងនេះដែរអ្នកគ្នាគ្រាន់តែចូលទៅធ្វើថាវាក៏យើងអាច claim យក Roblox បានដែរតោះអញ្ចឹងចូលមកដល់អឺរបៀបរក Roblox ហ្នឹងធ្វើម៉េចឲ្យបានច្រើនអញ្ចឹងចំពោះវិធីរក Roblox ហ្នឹងផងដែរគឺវាមាន3ធំធំដែលវិធីទី1អ្នកគ្នាឃើញអាកន្លែងកងពណ៌ចម្រុះហ្នឹងអត់មានពណ៌ខៀវពណ៌ខ្មៅពណ៌ក្រហមអីហ្នឹងអញ្ចឹងអាហ្នឹងគឺជាកងបង្វិលអញ្ចឹងអឺអ្នកគ្នាអាចធ្វើការបង្វិលមកកន្លែងហ្នឹងបានប៉ុន្តែគាត់ថាមុននឹងយើងបានបង្វិលអាកងហ្នឹងយើងត្រូវមើលពាណិជ្ជកម្មពី1ទៅ2វីដេអូទៅយើងបង្វិលបានអញ្ចឹងអាកន្លែងហ្នឹងគឺខ្ញុំអត់ណែនាំអ្នកគ្នាទេដោយសារតែអឺនៅពេលដែលបង្វិលគឺភាគច្រើនចូលតាម1រូបលីងឬក៏5រូបលីងនេះអស់ហើយអឺចំពោះអ្នកចូលបានដល់50រូបលីងឬក៏100រូបលីងហ្នឹងគឺជាសំណាងចូលមកដល់វិធីទី2គឺអ្នកគ្នាឃើញអាកន្លែងរូបសភៅពណ៌ខៀវគ្រីហ្នឹងអត់អញ្ចឹងចុចលើវាមកអញ្ចឹងដល់ពេលចុចហើយអ្នកគ្នានឹងឃើញហ្គេមច្រើនដែលគេឲ្យយើងលេងដើម្បីយកអា Roblox ហ្នឹងអញ្ចឹងវាឲ្យហ្គេមហ្គេមខ្លះហៅបានតិចហ្គេមខ្លះហៅបានច្រើនដូចហ្គេមនេះអញ្ចឹងហៅបានតែ4000ហើយហ្គេមនេះហៅបានរហូតដល់20000អីចឹងទៅហើយនៅពេលដែលយើងចុចលេងហ្គេមយើងគ្រាន់តែចុចរូបលេខហ្គេមដែលយើងចង់លេងហ្នឹងមកទៅមកយើងចុចពីអា earn នេះ earn ហ្នឹងយើងចូលទៅ download ហ្គេមហ្នឹងលេងហើយអញ្ចឹងវាអត់ស្រួលទេដោយសារតាយើងលេងរហូតទៅដល់ level 20បានគេឲ្យយើងហ្នឹង18រូបលីងអញ្ចឹងគិតទៅវាតិចខ្លាំងមែនតើហើយយូរទៀតអញ្ចឹងចំពោះវិធីទី2ហ្នឹងក៏ខ្ញុំអត់ recommend ជូនទៅដល់អ្នកទាំងគ្នាដែរអញ្ចឹងចូលមកដល់វិធីទី3ដែលជាវិធីដែលខ្ញុំអឺដូចថា recommend ជូនដល់គ្នាគឺការផលិតវីដេអូដោយសារតែខ្ញុំបានសាកល្បងវាចំនួន7ថ្ងៃឃើញតែវាបានផលដោយគេយកមក view ស្មើនឹងមួយរូបលីងវីដេអូហ្នឹងមានតែប៉ុណ្្នឹងសម្រាប់វីដេអូក្រោយបើផុសវីដេអូហ្នឹងទៅវាមាន view ខ្ញុំនឹងធ្វើពីរបៀបបង្ហោះវីដេអូនិងធ្វើមិនធ្វើមិនខ្លះអីចឹងទៅអឺហើយវីដេអូហ្នឹងមានតែប៉ុណ្ណឹងអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ។